ងសង្កាត់បឹងកក់ទី2ខណ្ឌទួលគោកនាវេលាម៉ោង 6:20 នាទីត្រូវនឹងថ្ងៃទី11ខែមិនិនាឆ្នាំ2018គឺមានហេតុការណ៍ភ្ញាក់ផ្អើលមួយដោយសមត្ថកិច្ចស្នងការនគរបាលរាជធានីភ្នំពេញនិងខាងសមត្ថកិច្ចខណ្ឌទួលគោកគឺលោកមកដល់ចំណុចកើតហេតុដែលមុខផ្ទះលោកអុកញ៉ាគិតឃៀងតែម្ដងយើងអត់ដឹងថាក្នុងករណីអ្វីឲ្យប្រកាសទេតែជាបឋមដែលយើងទទួលបានពីសមត្ថកិច្ចគឺក្នុងការសួរនាំទៅលោកអុកញ៉ាគិតឃៀងដែលនៅនឹងមុខផ្ទះទាំងពាក់ព័ន្ធជាមួយនឹងករណីដែលមជ្ឈមណ្ឌលកំសាន្តរកតែម្ដងឥឡូវនេះសមាគមកម្លាំងសមត្ថកិច្ចខាងអគ្គស្នងការនគរបាលរាជធានីភ្នំពេញនិងអធិការខណ្ឌទួលគោកដែលលោកបាននាំកម្លាំងមកដល់នឹងមុខផ្ទះរបស់លោកអុកញ៉ាគិតឃៀងដើម្បីរងចាំតាមដានមើលថាលោកអុកញ៉ាគិតឃៀងនៅក្នុងផ្ទះឬក៏អត់ទេបាទឥឡូវនេះសមត្ថកិច្ចខាងស្នងការនគរបាលរាជធានីភ្នំពេញលោកក៏បានឈរចាំនៅនឹងមុខផ្ទះរបស់លោកអុកញ៉ាគិតឃៀងដើម្បីសុំការបាទដើម្បីសុំឲ្យលោកបាទទៅសួរនាំនៅស្នងការនគរបាលរាជធានីវិញតែជាបឋមឥឡូវនេះសមាជិកលោកបានប្រាប់ហើយនឹងសមាជិកខណ្ឌគឺលោកអុកញ៉ាគិតឃៀងបានមិនទាន់ដឹងថាគាត់នៅខាងក្នុងឬក៏យ៉ាងម៉េចទេបាទតែឥឡូវនេះខាងនគរបាលអគ្គស្នងការនគរបាលរាជធានីភ្នំពេញលោកក៏បានបញ្ជាកម្លាំងមកឡោមព័ទ្ធបាទឡោមព័ទ្ធផ្ទះរបស់លោកអុកញ៉ាគិតឃៀងនៅវេលាម៉ោង 6:20 នាទីនេះបាទត្រូវនឹងថ្ងៃទី11ខែមិនិនាឆ្នាំ2019បាទក្រុមការងារជួយដាក់វីដេអូខាងអន្តរាគមន៍ដែលលោកចុះមកធ្វើការហុំព័ទ្ធផ្ទះរបស់លោកអុកញ៉ាគិតឃៀងដែលជាភូមិគ្រឹះនៅចំណុចកើតហេតុនេះដែរបងបាទនេះគឺជាចំណាត់ការរបស់ខាងអគ្គស្នងការនគរបាលរាជធានីភ្នំបាទអគ្គស្នងការនគរបាលរាជធានីភ្នំពេញនិងសហការគ្នាជាមួយនឹងបាទខាងអធិការខណ្ឌទួលគោកបាទដែលលោកដឹកនាំកម្លាំងមកចុះធ្វើការហុបព័ទ្ធផ្ទះរបស់លោកអុកញ៉ាគិតឃៀងបាទនេះគឺជាព័ត៌មានបឋមដែលយើងទទួលបានពីសមាជិកបាទបាទឥឡូវនេះខាងសមាជិកកិច្ចស្នងការនគរបាលរាជធានីភ្នំពេញនិងខាងសមាជិកអន្តរាគមន៍ខណ្ឌគឺលោកបានមកដល់ចំណុចកើតហេតុដែលផ្ទះលោកអុកញ៉ាគិតឃៀងបាទបាទឥឡូវនេះផ្ទះលោកអុកញ៉ាគិតឃៀងពុះពេញទៅដោយកងកម្លាំងបាទបណ្ដាប់អាវុធបាទខណ្ឌទួលគោកលោកអាបាទប្រិមត្តជននេះគឺជាសកម្មភាពរបស់
កងកម្លាំងនគរបាលរាជធានីភ្នំពេញនិងកងកម្លាំងសមត្ថកិច្ចអន្តរាគមន៍ខណ្ឌដែលលោកមកចុះមកដល់ផ្ទះបាទលោកអុកញ៉ាគិតឃៀងតែឥឡូវនេះលោកអុកញ៉ាគិតឃៀងគាត់យើងអត់ដឹងថាគាត់នៅទីណាឬក៏នៅក្នុងផ្ទះទេតែមានកងកម្លាំងសមត្ថកិច្ចរបស់ស្នងការនគរបាលរាជធានីភ្នំពេញបាទគឺមកហើយបាទមកហើយបាទប្រិមរិទ្ធជនបាទមកហើយបាទហើយនេះគឺជាកងកម្លាំងរបស់អធិការខណ្ឌទួកកដែលលោកបានចុះមកហោមព័ទ្ធផ្ទះរបស់លោកអុកញ៉ាគិតឃៀងឥឡូវនេះខាងសមត្ថកិច្ចក៏បានមកដល់ចំណុចកើតហេតុដែលមកផ្ទះរបស់លោកអុកញ៉ាដែរនេះគឺជាព័ត៌មានបឋមដែលយើងទទួលបានពីចំណុចកើតហេតុបាទដែលយើងទទួលព័ត៌មានបឋមបានពីសមត្ថកិច្ចបាទដែលសមត្ថកិច្ចបានបញ្ជាក់ថាធ្វើការហោមព័ទ្ធនិងសួរនាំទៅលោកអុកញ៉ាគិតឃៀងតែឥឡូវនេះមិនទាន់ឃើញលោកអុកញ៉ាគិតឃៀងចេញមកពីក្នុងផ្ទះទេបាទយើងចាំទស្សនាទាំងអស់គ្នាបាទនេះគឺជាបញ្ជាផ្ទាល់របស់អគ្គស្នងការនគរបាលរាជធានីភ្នំពេញយើងទទួលបានព័ត៌មានបឋមមកតែប៉ុណ្ណេះទេប្រិមត្តជនបាទហើយកងកម្លាំងបាទមានតាំងពីបាទអគ្គស្នងការនគរបាលរាជធានីភ្នំពេញបញ្ជាផ្ទាល់ដោយលោកអសថេនដែលមកដល់ក្នុងផ្ទះរបស់លោកអុកញ៉ាគិតឃៀងតែម្ដងបាទយើងអត់ដឹងថាលោកអុកញ៉ាគិតឃៀងតើលោកខាត់ខ្លួនឬក៏យ៉ាងម៉េចបាទហើយយើងចាំតាមដានទស្សនាមើលទាំងអស់គ្នាថាតើនីតិវិធីរបស់ស្នងការនគរបាលរាជធានីភ្នំពេញតើលោកមាននីតិវិធីអ្វីចំពោះនឹងចំណាត់ការអ្វីចំពោះលោកអុកញ៉ាគិតឃៀងបាទទៅលើមជ្ឈមណ្ឌលកំសាន្តរកបាទប្រិមត្តជននេះគឺជាទស្សនវិជ្ជារួមដែលនៅខាងមុខផ្ទះរបស់លោកអុកញ៉ាគិតឃៀងបាទគិតឃៀងតែម្ដងបាទគិតឃៀងតែម្ដងបាទមានកងកម្លាំងឥឡូវកងកម្លាំងបាទអន្តរាគមរបស់ខណ្ឌទួកកបាទគឺមានខ្លះហើយនឹងកងកម្លាំងរបស់អគ្គស្នងការនគរបាលរាជធានីភ្នំពេញក៏មាននៅមុខផ្ទះរបស់លោកអុកញ៉ាគិតឃៀងនៅឡើយបាទយើងចាំចាំមើលចំណាត់ការរបស់លោកអគ្គស្នងការនគរបាលរាជធានីភ្នំពេញបាទលោកសថេតលោកនឹងមានចំណាត់ការអ្វីកើតឡើងចំពោះលោកអុកញ៉ាគិតឃៀងបើតាមសព័ត៌មានបឋមដែលយើងទទួលបានហ្នឹងគឺលោកអុកញ៉ាគិតឃៀងគឺលោកអត់បាននៅក្នុងផ្ទះហ្នឹងទេបាទយើងអត់ដឹងថាលោកយ៉ាងម៉េចដែរតែយើងសាកសួរទៅខាងសមត្ថកិច្ចបាទខណ្ឌទួកកដែលគាត់បានបញ្ជាក់មកមិញគាត់ថានៅសល់តែបាទគឺនៅក្នុងផ្ទះគឺមានតែអ្នកបំរើ2នាក់គឺនៅខាងក្នុងយើងអត់ដឹងថាលោកអុកញ៉ាគិតឃៀងនៅខាងក្នុងផ្ទះឬក៏នៅខាងក្រៅផ្ទះយើងចាំមើលតើចំណាត់ការរបស់លោកអគ្គស្នងការនគរបាលរាជធានីភ្នំពេញបាទលោកសថេតជាអគ្គស្នងការនគរបាលរាជធានីភ្នំពេញតើលោកនឹងមានចំណាត់ការយ៉ាងម៉េចទៅលើលោកអុកញ៉ាគិតឃៀងដែលលោកចំពោះនៃរឿងនៃករណីដែលយើងបានឃើញហ្នឹងបាទដែលប្រហែលអាទិត្យមុនហ្នឹងដែលចាប់លោកអគ្គស្នងការនគរបាលរាជធានីភ្នំពេញលោកបានធ្វើការបិទនិងចាប់បាទនៅគ្រឿងញៀនជាច្រើននៅខាងក្នុងមជ្ឈមណ្ឌលកំសាន្តរកតែម្ដងស្ថិតនៅក្នុងសង្កាត់បាទនៅបាទនៅក្នុងខណ្ឌចំការមនតែម្ដងឥឡូវនេះខាងកងកម្លាំងលោកក៏បានមកដល់ចំណុចកាត់ហេតុហើយបាទយើងចាំមើលថាចំណាត់ការរបស់លោកតើយ៉ាងណាមិញចំពោះលោកបាទលោកអុកញ៉ាកធៀងបាទអ
បាទប្រិមត្តរដ្ឋជនយើងបានដឹងហើយចំពោះនៃប្រហែលខែប្រហែលអាទិត្យមុននេះរឿងយ៉ាងក្តៅអគុកលោកអគ្គស្នងការនគរបាលរាជធានីភ្នំពេញលោកសថេនដែលបានប្រើកណ្ដាប់ដៃដែកនិងប្រើដំបងក្រញូងធ្វើការវាយបំបែកក្លុកកំសាន្តមជ្ឈមណ្ឌលរកបាទយ៉ាងដៅកកុកធ្វើការដកហូតនៅគ្រឿងញៀនចំនួន50គីឡូនិងមនុស្សបាទ300នាក់ជាងដែលលោកធ្វើការខាត់ខ្លួននិងសួរនាំបាទនៅក្នុងនោះលោកបានធ្វើការបញ្ជាផ្ទាល់ដើម្បីធ្វើការខាត់ខ្លួននិងអ្នកជួញដូរនិងចែកចាយគ្រឿងញៀននៅក្នុងក្លឹបកំសាន្តមជ្ឈមណ្ឌលរកនេះបាទហើយឥឡូវនេះលោកក៏បានបញ្ជាផ្ទាល់មកដល់មុខផ្ទះរបស់លោកអុកញ៉ាគិតខៀងមិនដឹងថាលោកអុកញ៉ាគិតខៀងតើលោកត្រូវពាក់ព័ន្ធទៅនឹងមជ្ឈមណ្ឌលកំសាន្តរកដែរឬទេបាទយើងចាំចំណាត់ការរបស់លោកអគ្គស្នងការនគរបាលរាជធានីភ្នំពេញបាទគឺលោកសថេនយើងចាំមើលចំណាត់ការរបស់លោកបាទបាទប្រិមត្តគឺជាជននេះគឺជាព័ត៌មានបឋមដែលយើងទទួលបានពីសមាជិកឥឡូវនេះខ្ញុំកំពុងតែមានវត្តមាននៅខាងមុខរបស់ផ្ទះរបស់លោកអុកញ៉ាគិតខៀងនិងមានកងកម្លាំងរបស់អគ្គស្នងការនគរបាលរាជធានីភ្នំពេញនិងខាងអតិកាខណ្ឌទួកកដែលលោកបានមកចោះមកដល់មុខផ្ទះរបស់លោកអុកញ៉ាគិតខៀងបាទបាទប្រិមត្តរដ្ឋជនឥឡូវនេះនេះគឺជាខាងកងកម្លាំងរបស់អគ្គស្នងការនគរបាលរាជធានីភ្នំពេញលោកក៏បានមកដល់ចំណុចកាត់ហេតុដែលបានបាទផ្ទះរបស់លោកអុកញ៉ាគិតខៀងបាទលោកបោះអុកញ៉ាគិតខៀងបាទបាទរបស់លោកអុកញ៉ាគិតខៀងដែលលោកបានមកដល់មុខផ្ទះហ្នឹងគឺធ្វើការហុំព័ទ្ធផ្ទះរបស់លោកអុកញ៉ាជិតហើយបាទព័ទ្ធជិតហើយបាទយើងអត់ដឹងថាចំណាត់ការរបស់ខាងសមាជិកនៅទៅជាយ៉ាងណាធ្វើការខកខ្លួនឬក៏យ៉ាងម៉េចបាទយើងចាំមើលចំណាត់ការរបស់លោកអគ្គស្នងការនគរបាលរាជធានីភ្នំពេញបាទគឺលោកសោថេតបាទបាទប្រិមត្តរដ្ឋជននេះគឺជាព័ត៌មានបឋមដែលខ្ញុំទទួលបានពីសមាជិកបើសិនជាមានកំហុសខុសឆ្គងត្រង់ណាមិនសមរម្យក៏សូមខន្តីអភ័យទោសដល់ខ្ញុំបាទរាល់ព័ត៌មានលម្អិតជើងអាប់ដេតទៅលើ Page TV SB ផងដែរបាទសូមអរគុណសូមគោរពលាបើសិនជាមានកំហុសខុសឆ្គងត្រង់ណាមិនសមរម្យក៏សូមខន្តីអភ័យទោស